បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាដែលបានស្ដាប់ តាមរយៈសុភាសិតនេះយើងឃើញថាមាននៃពីរយ៉ាងគឺតាមនៃអត្ថានុរូបនិងនៃអត្ថប្បដិរូបតាមនៃអត្ថានុរូបគឺមានថាការណាយើងឮសូរសំឡេងផ្គរមិនប្រកាសថាមានភ្លៀងនោះទេដូច្នេះដើម្បីកុំឲ្យខាតពេលនោះចាស់បុរាណផ្ដាំថាកុំឆាប់ចាក់ទឹកក្នុងពាងឲ្យចាំសង្កេតមើលសិនទើបបានចំណែកនៃអត្ថប្បដិរូបឬយើងហៅថានៃធៀបផ្គរតំណាងឲ្យការកុហកបោកប្រាស់ឬចន្លោដោយផលប្រយោជន៍ រីឯទឹកតំណាងឲ្យផលរៀបឬសក្ការៈសុភាសិតនេះមានគោលបំណងដើម្បី ទីតាំងថាក្នុងការសរសេរសំណេរបែបបញ្ចូលយើងត្រូវមានចំណុចបីធំៗទី1គឺផ្ដើមដែលផ្ដើមមានដំណងបញ្ហាចំណងបញ្ហានិងចំណោទបញ្ហាហើយទួលសក្តីយើងមានក្លៀបជាប់សក្តីបញ្ចូលពាក្យគន្លឹះបញ្ចូលនៃប្រធានហើយមួយទៀតគឺយើងត្រូវមានបំណងស្រាយដែលលើកយកឧទាហរណ៍ឲ្យបានច្រើនរបស់ក្បាយមកហើយបន្ទាប់ទៅគឺសរុបសក្តីចំណុចទី3គឺសក្តីបញ្ចប់តែយើងមានចំណុចតូចៗពីរទៀតគឺ រងវិតម្លៃមតិប្រធាននិងមតិផ្ទាល់ខ្លួនហើយសម្រាប់ព័ត៌មានបន្ថែមនោះអាចចូលទៅកាន់គេហទំព័រ www.rovisna.com ឬចូលទៅក្នុង Facebook Rovisna YouTube Rovisna ឬក៏ចូលទៅក្នុង YouTube មួយទៀត Learn Khmer Writing with Rovisna បាទដើម្បីមកខាពីនោះសូមតាមដាននៅសេចក្តីអធិប្បាយរបស់ខ្ញុំមកទូទៅទៅពាក្យចាស់លោកតែងពោលថាសមុទ្រជ្រៅគេអាចវាស់បានប៉ុន្តែចិត្តមនុស្សមិនងាយវាស់ចម្រើនបានឡើយ គេអាចនិយាយបានម្យ៉ាងទៀតថាចិត្តមនុស្សប្រែប្រួលមិនទៀងដោយភ្លៀងតែងរាំងតែងអត់មានអ្នកខ្លះនៅតែរក្សាឧត្តមគតិរបស់ខ្លួនរីឯបុគ្គលជាច្រើនទៀតតែងតែមើលប្រយោជន៍ជាធំហេតុដូច្នេះហើយទើបគេអាចទិញទឹកចិត្តមនុស្សតាមរយៈផលប្រយោជន៍នេះឯងជាការប៉ុណ្ណោះពុននោះសម្រាប់ចិត្តធ្វើអ្វីមួយគួរក៏ប្រីពិចារណាឲ្យបានល្អិតល្អន់សិនដើម្បីកុំឲ្យមានបញ្ហាទៅថ្ងៃក្រោយឬខាត់បង់ពេលវេលាទ្រព្យសម្បត្តិឬក
bạn nhá. Xong đôi số phía sật mũi ban lực làng thá lưu cố công á chạy tật chào ta sẽ phía sật ní miền này đừng mà đánh lấy những chỗ đó tu sẽ cái đấy hãy cứ clip chụp sẽ cái đấy đầm bấy ai cả bỏ sài lọ bỏ khả bái chia bỏ thóm cu có bấy dấu nữa bị cần lưu xung khăn chỉ môn sân đồ chía cố nắng chạy tật chạy đàm và những chỗ đó một tiếng hãy cứ bình dồn bị cần lưu cố chỉ bắt được phút thông chết tại các lá nơi lưu lầm hó chỉ cá bắt từng kịch ở viện bố đó nâng bố bố nơi chờ rõn hai bằng cá ban chia phần lưu bệnh bệnh nâng xâm đánh kèng kèng chậm nái ai bịa chạ tất cứ chia sẻ một hiện đại dọc tất tranh bị biến rứa bị phụ thuộc tốc nà mùi bà anh chỗ đó một chiếc cứ bị dồn này bị thiến bà bố sẽ phía sát nhân trời xin kết mơ cá bị dồn này bị thiến nhân trời bình dồn đang lấy chóm phóng hói đang lấy thiệp thiệt bà cấp ôi chào rồi sao bà anh chỗ đó bị cá bình dồn này bị thiến đập đó tám mươi dạ sẽ phía sát khẳng lứa kế mơ khơi này trông rồi bọc vía cứ chón xâm đạo thà mình mến rô bê đà lưu sô bà có cứ miên phiên đủ tì tại chuồn cá có ớt miên phiên đài hát ní công á sda tật biến rứa chạ tật nông biến chào cố chăm mơ sda nạ cá trong cầu sần sấm xâm ra chật có mình tuân hô bê đài rí á nê thiệp vĩnh cứ chón xâm đạo thà rô bê xâm đê nê nê rứa cá chân lô đòi phá bà giói cơ đấy mình cố ná chạp chìa rứa chút vùng vĩnh bê tê ត្រូវទាំងថ្លៃពីផលប៉ះពាល់និងគោលបំណងរបស់បុគ្គលនោះឲ្យបានច្បាស់លាស់សិនបានចូលដល់មួយទៀតគឺបំណងស្រាយនៅក្នុងសង្គមមនុស្សសព្វថ្ងៃនេះពោពេញទៅដោយភាពច្របូកច្របល់ការចរន្តឡើងឈ្នានីសការស្អកខ្ពើមការកេងប្រវ័ញ្ចនិងការបោកប្រាស់ជាដើមប៉ុន្តែក៏មានអំពើល្អផងដែរមិនមែនអ្វីៗទាំងអស់សុទ្ធតែអាក្រក់ឡើយជាការពិតណាស់បើបុគ្គលណាមានប្រាជ្ញាខ្សោយជាងគេប្រកបជាដើរនៅក្រោមអ្នកមានប្រាជ្ញាជាក់ជាមិនខានដោយគ
ហើយពួកគេនឹងកេងយកផលប្រយោជន៍តាមអ្វីដែលគេអាចធ្វើបានចំណែកអ្នកបាត់បង់ទ្រព្យសម្បត្តិនោះគឺអ្នកខ្សោយនឹងឯងតែបើកាលណាយើងប្រើការវិភាគពិចារណានោះមិនងាយមានអ្នកណាអាចបោកបញ្ឆោតយើងបានឡើយចេះស្ដែងសម្បូរណាស់នៅស្រុកខ្មែរយើងឧទាហរណ៍មានលោកយាយម្នាក់ដើរទៅផ្សារពេលនោះគាត់ក៏ប្រទះឃើញខ្សែកមាសចំនួន 1 តម្លឹងជ្រុះនៅលើដីគាត់មានចិត្តត្រេកអរជាខ្លាំងរួចក៏ស្ទុះទៅរើសចៃដន្យគ្រឹះនោះ ក៏មានជនមិនស្គាល់អត្តសញ្ញាណម្នាក់ទៀតបង្ហាញខ្លួនឲ្យអាអាងថាខ្លួនក៏បានឃើញមាសនោះដែរហើយក៏ខំជជែកតវ៉ាជាមួយលោកយាយរហូតទាល់តែទាំងសរសៃកោរៀងៗខ្លួនទីបំផុតជនមិនស្គាល់មុខនោះក៏បានបញ្ចេញវោហាររបស់ខ្លួនថាបើលោកយាយចង់បាំងខ្សែកមាសនោះលោកយាយគួរតែដោះខ្សែកផ្លាទីន 5G ឲ្យមកខ្ញុំខ្ញុំនឹងមិនដណ្ដើមខ្សែកមាស 2លោកយាយទេមិនយូរប៉ុន្មាន ដោយមើលឃើញពីផលប្រយោជន៍ហួសហេតុពេកគាត់ក៏សម្រេចចិត្តព្រមព្រៀងតែម្ដងគឺសុខចិត្តដោះខ្សែកផ្លាទីនរបស់ខ្លួនឲ្យទៅជន់នោះហើយលោកយាយក៏បានសោយសុខជាមួយខ្សែកមាសនោះវិញក្រោយមកនៅពេលយកទៅឲ្យជាងមាសពិនិត្យមើលទើបដឹងថានោះគឺជារបស់ក្លែងក្លាយទីបំផុតលោកយាយបានត្រឹមតែសោកស្ដាយបន្សល់នៅវិបត្តិសេរីនិងការឈឺចាប់មិនត្រឹមតែប៉ុណ្ណោះគឺត្រូវខាត់បងទ្រព្យសម្បត្តិផ្ទាល់ខ្លួននិងពេលវេលាដែលខ្លួនខំ
មិនខុសអីពីកោក្រុមក្រុមហើយសុកចិត្តចាក់ទឹកក្នុងពាងចោលអស់ចុងក្រោយទឹកក៏អស់ភ្លៀងក៏អត់រឿងមួយទៀតគឺតកតងនឹងការបោកប្រាស់តាមទូរស័ព្ទហើយក៏មានអ្នកចាញ់បោកគេច្រើនគួរសមណាស់ដែរថ្ងៃមួយលោកអមនៈគាត់រស់នៅស្រុកស្រែស្រាប់តែមានជនម្នាក់ទូរស័ព្ទចូលមកលេខរបស់គាត់ហើយបញ្ជាក់យ៉ាងច្បាស់ថាគាត់ត្រូវរង្វាន់ចំនួន 50 ดอลลาร์ដោយការចាប់ឆ្នោតត្រង់សំណាងលេខទូរស័ព្ទពីក្រុមហ៊ុនណាមួយហើយប្រាប់ឲ្យគាត់ទៅបើកលុយប៉ុន្តែត្រូវវេលលុយតាមវិញចំនួន 300 ដុល្លារជាមុនសិនសម្រាប់រត់ការដើម្បីទទួលបានប្រាក់សរុបមកវិញដោយមើលឃើញទឹកលុយច្រើនបែបនេះសមនឹងការនិយាយដល់ពូកែផងនោះលោកអ៊ំក៏សម្រេចចិត្តខ្ចីលុយអ្នកជិតខាងតាមចំនួនខាងលើផ្ញើទៅឲ្យជននោះប៉ុន្មានថ្ងៃក្រោយមកព័ត៌មានក៏ស្ងាត់សូន្យឈឹងទីបំផុតទើបដឹងថាចាញ
ហើយយើងជាជនរងគ្រោះដែលមានតែការខាត់បងលទ្ធផលទាំងនេះគឺការមកពីភាពអវិជ្ជារបស់ខ្លួននេះឯងនៅក្នុងរឿងព្រេងនិទានរបស់ខ្មែរក៏បានលើកត្រដាងឲ្យឃើញពីបញ្ហាបែបនេះដែរតួយ៉ាងដូចជាក្នុងរឿងទន្សាយចង់ស៊ីជេជាដើមមានថ្ងៃមួយដូនចាស់ម្នាក់កំពុងទូកញ្ជើនៅលើក្បាលដែលពូពេញទៅដោយជេចំណែកឯទន្សាយមើលឃើញបែបនេះក៏ធ្វើពុតជាស្លាប់នៅតាមផ្លូវដូនចាស់ប្រទះទន្សាយដេកស្លាប់បែបនោះសប្បាយចិត្តណាស់ កថានឹងបានសាច់វាយកមកធ្វើសំឡងម្ជូរស្លឹកថ្នឹងជាមិនខានបន្ទាប់មកដូនចាស់ក៏ចាប់ខ្លួនដនរបស់របស់វាយកមកដាក់លើកញ្ជើបានឱកាសទុនសាយកំហល់ក៏ស៊ីផ្លែឆេករហូតដល់អស់រលីងហើយក៏លោចូលទៅក្នុងព្រៃបាត់ទៅនៅពេលទៅដល់ផ្ទះដូនចាស់ក៏មិនឃើញទុនសាយហើយឆេករបស់ខ្លួនក៏នៅសល់តែសម្បកអ្វីដែលគាត់បាត់បង់គឺទាំងទុនសាយនិងឆេក ហេតុនេះអ្វីដែលគាត់បានគិតគឺខុសទាំងអស់នេះក៏ដោយសារតែគាត់មិនយល់ពីបញ្ហាមិនដឹងពីប្របិចនៅខាងក្នុងយល់តែសម្បកខាងក្រៅក៏សម្រេចចិត្តភ្លាមៗដោយខ្វះវិចារណញ្ញាណបើតាមដានមើលអសរសើសំណេរវិញគេសង្កេតឃើញថាយាយម្ដាយទៀវនៅក្នុងរឿងទុំទាវរបស់ព្រះភិក្ខុសោមគ្រាន់តែមើលឃើញប្រសម្បត្តិបុណ្យស័ក្តិរបស់អរជួនភ្លាមក៏សម្រេចចិត្តបង្ខំនាងទាវឲ្យរៀបការជាមួយម៉ឺនគួនតែម្ដង ដល់មានបានសួរយោបល់នាងម្ដងឡើយក្នុងខណៈដែលនាងជ្រុលស្រឡាញ់ទុំរួចទៅហើយមិនត្រឹមតែប៉ុណ្ណោះទោះបីជាព្រះរាជារៀបអភិរិយឲ្យពួកគេក៏ដោយក៏យាយម្ដាយទៀវនៅតែបំបីពួកគេដដែលហើយយកនាងទៅផ្សំផ្គុំនឹងមើលគុណទៅវិញទីបំផុតអំណាចមាសប្រាក់ពុនស័កមិនអាចជួយអ្វីដល់គាត់ឡើយហើយថែមទាំងត្រូវបាត់បង់កូនស្រីជាទីស្រឡាញ់និងទុំព្រមទាំងកិត្តិយសនិងជីវិតខ្លួនទៀតផងបន្ថែមពីនេះនៅក្នុងរឿងផ្កាស្រពោន យាយនួនគ្រាន់តែលឺពាក្យញុះញង់របស់យាយច័ន្ទគាត់ក៏សម្រេចចិត្តផ្ដាច់ពាក្យនាងវិធវីនិងបុនធឿនហើយសម្រេចចិត្តលើកនាងឲ្យទៅណៃសតដែលជាកូនថៅកែកណោតឈ្មោះណៃសៀនទៅវិញតើយល់ឃើញថាបុនធឿនធ្លាក់គុណក្រហើយមិនអាចផ្ដល់សុភមង្គលដល់នាងបានឡើយទីបំផុតអ្វីដែលយាយនួនទទួលបានគឺការបាត់បង់ដ៏ធំធេងដោយនាងវិធវីឈឺក្រំចិត្តរហូតដល់ស្លាប់នេះក៏ដោយសារគាត់មើលឃើញត្រឹមតែលៀបសក្ការៈនិងមាសប្រាក់
ដោយបោះបង់នៅសច្ចធម៌និងមេត្តាធម៌ក្នុងនាមខ្លួនជាអ្នកកាន់សិលមួយរូបបើខ្ញុំសូមបញ្ចប់នៅបំណងស្រាយប៉ុណ្ណេះហើយយើងចូលដល់ចំណុចមួយទៀតគឺសរុបសេចក្តីសរុបមកឃើញថាទង្វើខ្វះការគិតនិងធ្វើតាមសភាវគតិមិនដែលផ្ដល់ផលល្អដល់បុគ្គលនោះឡើយរមែងតែងតែទទួលនៅសេចក្តីវិនាសនៅទីបញ្ចប់ជាក់ស្ដែងដូចជាការចាញ់បោកជន់ខលខូចពង្វក់ដោយប្រើលៀបស្ការៈជាដើមក្រៅពីនេះ គេអាចមើលឃើញថាអ្វីដែលបានសល់ពីទង្វើអវិជ្ជានោះគឺការសោកស្ដាយនិងការបាត់បង់ដ៏ធំធេងបំផុតក្នុងឆាកជីវិតរបស់ជននោះបាទអញ្ចឹងការបកស្រាយក៏ដូចជាទួសេចក្តីទាំងមូលក៏ចប់ត្រឹមហ្នឹងហើយចូលដល់ចំណុចទី3គឺសេចក្តីបញ្ចប់តែមានវិធីតម្លៃបទប្បញ្ញត្តិបាទយោងតាមការបកស្រាយខាងលើសល់បញ្ជាក់ឲ្យឃើញថាសុភាសិតនេះពិតជាបង្កប់នូវគំនិតអប់រំយ៉ាងជ្រាលជ្រៅ ទោះបីយកធម្មជាតិជារូបបរមក្តីតែធាតុពិតគឺបង្ហាញពីសង្គមជាក់ស្ដែងតែម្ដងឥឡូវចូលដល់មួយទៀតមតិផ្ទាល់ខ្លួនដូច្នេះក្នុងនាមជាអ្នកសិក្សាគូក៏បីស្វែងរកចំណេះដឹងគ្រប់មជ្ឈដ្ឋាននិងព័ត៌មានសង្គមនានាដើម្បីជួយឲ្យផុតពីអំពើបោកប្រាស់ទាំងឡាយហើយចូលជាឲ្យឆ្ងាយពីអំពើអបាយមុខនានាប្រកាន់តែផ្លូវសុចរិតនិងខិតខំរៀនសូត្រដើម្បីមុខមាត់ប្រទេសជាតិនាពេលអនាគត បាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចមើលជាគំរូទៅហើយសាកល្បងសរសេរនៅផ្ទះបន្ថែមទៀតដើម្បីឲ្យការសរសេររបស់យើងកាន់តែស្ទាត់ជំនាញមកតេតតងជាមួយនឹងសំឡេងនេះដែរបើសិនជាបងប្អូនសរសេរនោះសោះក៏ដូចជាអ្នកតាមដានតាមបណ្ដាញ YouTube អញ្ចឹងហើយឬបញ្ហាត្រង់ណានោះអាចសរសេរជាសំណួរខាងក្រោមវីដេអូនេះបានបាទសម្រាប់ព័ត៌មានបន្ថែមអាចចូលទៅកាន់គេហទំព័ររបស់ខ្ញុំដែលមាននៅលើវីដេអូនេះស្រេចបាទជាចុងក្រោយនេះសូមជូនពរ